នៅឆ្នាំ2001ក្រោយការវាប្រហារភេរវកម្មនៅទីក្រុងញូវយ៉កនិង Washington ពិភពលោកទាំងមូលបានលឺសរសើរឈ្មោះរបស់ Bin Laden និងក្រុមភេរវជន Al-Qaeda ដែលបានក្លាយទៅជាការគំរាមកំហែងផ្នែកសន្តិសុខអន្តរជាតិដ៏ធំបំផុតមួយហើយដែលបាននាំមកនូវការផ្លាស់ប្ដូរដ៏ធំមិនធ្លាប់មាននៅក្នុងភូមិសាស្ត្រនយោបាយពិភពលោកចាប់តាំងពីក្រោយសង្គ្រាមត្រជាក់ប្រមាណជា10ឆ្នាំក្រោយមកកណ្ដាលបានធ្វើសង្គ្រាមចំនួន2គឺនៅអាហ្គានីស្ថាននិងនៅអ៊ីរ៉ាក់អាមេរិកបានស្វែងរកឃើញនៅសម្លាប់ Bin Laden នៅថ្ងៃទី2ខែឧសភាឆ្នាំ2011នៅក្នុងប្រតិបត្តិការកម្ពុងដូនៅអាបូតាបាតប្រទេសប៉ាគីស្ថានក្រោយការស្លាប់របស់ Bin Laden ក្រុមអាល់កេដាបានជ្រើសរើសអ្នកថ្មីគឺអៃម៉ាន់អាល់ហ្សាវ៉ាហ៊ីរីឲ្យឡើងមកធ្វើជាអ្នកដឹកនាំជំនួសក៏ប៉ុន្តែបើទោះបីជាយ៉ាងណាដូចជាការរំពឹងទុករបស់លោកអូបាម៉ាការស្លាប់របស់ Bin Laden បានធ្វើឲ្យអាកេដាត្រូវធ្លាក់ចុះទុនខ្សោយយ៉ាងខ្លាំងក៏ប៉ុន្តែមកទល់នឹងពេលនេះមិនមែនមានតែក្រុមអាកេដាមួយទេដែលពិភពលោកត្រូវប្រឈមមុខសន្តិសុខអន្តរជាតិត្រូវប្រឈមមុខនឹងក្រុមថ្មីមួយទៀតដែលមានកម្លាំងខ្លាំងជាងហើយជាពិសេសមានមនោគមវិជ្ជាជ្រុលនិយមជាងនិងមានចរិតកាចសាហាវជាងអាកេដាទៅទៀតនោះគឺក្រុមជីហាតរ៉ាឌីស្លាមហើយក្រុមជីហាតរ៉ាឌីស្លាមនេះមានប្រវត្តិកំណើតចេញពីសង្គ្រាមអ៊ីរ៉ាក់នៅឆ្នាំ2003នៅពេលដែលអាមេរិកលើកតបចូលឈ្លានពានអ៊ីរ៉ាក់លោក George W. Bush បានប្រកាសថាអ្វីដែលអាមេរិកធ្វើនៅពេលនោះគឺដើម្បីរំដោះប្រជាជនអ៊ីរ៉ាក់ឲ្យចេញផុតពីអំណាចផ្ដាច់ការរបស់សដាមហ៊ូសែនក៏ប៉ុន្តែពិតប្រាកដទៅអ្វីដែលបានកើតឡើងបន្ទាប់មកទីនោះគឺភាពអនាធិបតេយ្យនៅទូទាំងប្រទេសហើយស្ថិតនៅក្នុងភាពអនាធិបតេយ្យនោះចលនាបះបោរប្រដាប់អាវុធនៃក្រុមអ្នកកាន់នីកាយស៊ុនីតក៏បានចាប់ផ្ដើមរីកដុះដាលឡើងយ៉ាងពេញបន្ទុកដើម្បីប្រយុទ្ធប្រឆាំងនឹងវត្តមានកងទ័ពអាមេរិកនិងរដ្ឋាភិបាលថ្មីនៅបាក់ដាតដែលគ្រប់គ្រងដោយក្រុមស៊ីអ៊ីតនៅក្នុងចំណោមមេដឹកនាំក្រុមបះបោរប្រដាប់អាវុធនៅអ៊ីរ៉ាក់នេះមានមនុស្ស2រូបគឺអាប៊ូមូហ្សាត់អាល់ហ្សាកាវីនិងអាប៊ូបាកាអាល់បាក់ដាឌីដែលមានតួនាទីយ៉ាងសំខាន់នៅក្នុងការចាប់កំណត់នៃក្រុមជីហាតរដ្ឋអ៊ីស្លាមអាប៊ូមូហ្សាត់អាល់ហ្សាកាវីដែលមាននាមកំណត់ពីប្រទេសយ៉ូដានីបានបង្កើតក្រុមប្រដាប់អាវុធអ៊ីស្លាមជ្រុលនិយមតាំងពីឆ្នាំ2000មកម្ល៉េះដើម្បីប្រឆាំងនឹងប្រទេសលោកកងលិចក៏ប៉ុន្តែក្រុមនេះនៅមិនមានឈ្មោះបោះសម្លេចអ្វីនៅឡើយនោះទេរហូតទាល់តែក្រោយពីមានការឈ្លានពានរបស់អាមេរិកនៅឆ្នាំ2003ទើបក្រុមនេះចាប់ផ្ដើមរីកដុះដាលខ្លាំងដោយទទួលបាននូវការគាំទ្រពីសំណាក់ក្រុមអ្នកកាន់និកាយស៊ុនីតនៅអ៊ីរ៉ាក់នៅពេលនោះក្រុមរបស់អាល់ហ្សាកាវីបានច្របាច់បញ្ចូលគ្នាជាមួយនឹងក្រុមប្រដាប់អាវុធមួយទៀតដែលបង្កើតឡើងដោយអាប៊ូបាកាអាល់បាក់ដាឌីហើយបង្កើតទៅជាសាខាក្រុមអាល់កេដាប្រចាំនៅក្នុងប្រទេសអ៊ីរ៉ាក់ពីដំបូងសាខាអាល់កេដានៅអ៊ីរ៉ាក់នេះត្រូវឋានៈក្រុមការដឹកនាំរបស់អាល់ហ្សាកាវីចំណែកឯអាល់បាក់ដាឌីវិញគ្រាន់តែជាមេដឹកនាំថ្នាក់កណ្ដាលម្នាក់តែប៉ុណ្ណោះក៏ប៉ុន្តែអ្វីៗត្រូវប្រែប្រួលនៅក្រោយពេលដែលអាល់ហ្សាកាវីត្រូវស្លាប់នៅក្នុងការវាយប្រហារដោយមីស៊ីលអាមេរិកនៅឆ្នាំ2006ក្រោយការស្លាប់របស់អាល់ហ្សាកាវីអតិពលរបស់អាល់បាក់ដាឌីក៏បានចាប់ផ្ដើមការឡើងម្ដងរហូតបានក្លាយទៅជាមេដឹកនាំក្រុមអាល់កេដាប្រចាំប្រទេសអ៊ីរ៉ាក់នៅឆ្នាំ2010ដោយនេះពីនោះសាខាអាល់កេដាប្រចាំប្រទេសអ៊ីរ៉ាក់នេះត្រូវបានគេដាក់ឈ្មោះថាជារដ្ឋអ៊ីស្លាមនៅអ៊ីរ៉ាក់នៅឆ្នាំ2011អាមេរិកបានដកកងទ័ពចេញពីអ៊ីរ៉ាក់ការដកថយរបស់អាមេរិកបូករួមជាមួយនឹងអសមត្ថភាពរបស់រដ្ឋាភិបាលអ៊ីរ៉ាក់បានធ្វើឲ្យក្រុមរដ្ឋអ៊ីស្លាមចាប់ផ្ដើមមានកម្លាំងកាន់តែខ្លាំងហើយបានវាយទីកាន់កាប់ទឹកដីកាន់តែធំឡើងជាពិសេសគឺនៅតំបន់ប៉ែកខាងជើងអ៊ីរ៉ាក់ឆ្លងព្រំដែនអ៊ីរ៉ាក់ទៅទិសខាងជើងគឺប្រទេសស៊ីរីនៅទីនោះចលនាបដកម្មក្នុងទ្រង់ទ្រាយធំបានផ្ទុះឡើងនៅខែមីនាឆ្នាំ2011ដើម្បីតវ៉ាប្រឆាំងនឹងរបបដឹកនាំរបស់បាសាអាល់អាសាដក្រោយពីទទួលរងការបាញ់បង្ក្រាបពីសំណាក់កងកម្លាំងរបស់លោកអាសាដចលនាប្រឆាំងដោយបដកម្មក៏បានប្រែក្លាយទៅជាចលនាបដិវត្តប្រដាប់អាវុធហើយប្រទេសស៊ីរីក៏ត្រូវធ្លាក់ចូលទៅក្នុងសង្គ្រាមស៊ីវិលគឺក្នុងបរិបទនោះហើយដែលក្រុមអាល់កេដាប្រចាំប្រទេសអ៊ីរ៉ាក់ចាប់ផ្ដើមពង្រីកកម្លាំងរបស់ខ្លួនឆ្លងព្រំដែនចូលទៅបង្កើតសាខាមួយទៀតនៅក្នុងប្រទេសស៊ីរីដែលដាក់ឈ្មោះថារណសិអានូស្រាក៏ប៉ុន្តែនៅឆ្នាំ2013អាល់បាក់ដាឌីបានបែកបាក់គ្នាជាមួយនឹងមេដឹកនាំចាំងខ្ពស់អាល់កេដា
ហើយក៏បានផ្ដាច់ខ្លួនលែងធ្វើជាសាខាអាកេដាតទៅទៀតដែលងាកទៅបង្កើតក្រុមដាច់ដោយឡែកមួយដែលគ្រប់ដណ្ដប់ទាំងអ៊ីរ៉ាក់និងស៊ីរីហើយដាក់ឈ្មោះថារដ្ឋអ៊ីស្លាមនៅអ៊ីរ៉ាក់និងស៊ីរីមួយឆ្នាំក្រោយមកទៀតនៅថ្ងៃទី 25ឆ្នាំលើគ្រប់អ្នកកាន់សាសនាអ៊ីស្លាមទាំងអស់នៅទូទាំងពិភពលោកទាំងមូលជាង10ឆ្នាំក្រោយអាល់កេដាពិភពលោកត្រូវប្រឈមមុខនឹងក្រុមប្រវេជនដ៏គ្រោះថ្នាក់មួយទៀតក៏ប៉ុន្តែលើពីអាល់កេដាដែលគ្រាន់តែជាក្រុមប្រវេជនក្រុមជីហាតរ៉ូឌីស្លាមវិញបានរៀបចំរចនាសម្ព័ន្ធនិងប្រកាសតាំងខ្លួនជារដ្ឋដែលមានដែនដីមានរដ្ឋាភិបាលមានថវិកានិងជាពិសេសមានកងកម្លាំងប្រដាប់អាវុធ ដែលរៀបចំរចនាសម្ព័ន្ធតាមបែបកងទ័ពនៃរដ្ឋឯករាជ្យក្រុមជីហាតរ៉ូឌីស្លាមបានប្រកាសយកទីក្រុងរ៉ាខាក្នុងប្រទេសស៊ីរីមកធ្វើជារដ្ឋធានីរបស់ខ្លួនមានប្រភពចំណូលផ្ទាល់ខ្លួនដែលបានមកពីការលក់ប្រេងការប្រមូលពន្ធព្រមទាំងការចាប់ចំណាប់ខ្មាំងទីយុក្រែនហើយកងកម្លាំងប្រដាប់អាវុធរបស់ក្រុមជីហាតរ៉ូឌីស្លាមនេះត្រូវបានគេប៉ាន់ស្មានថាមានចំនួននៅក្នុងចន្លោះពី 10,000,000ទៅមកហើយមនុស្សជាច្រើនយល់ថាកត្តាចម្បងដែលរួមចំណែកធ្វើឲ្យក្រុមជីហាតរ៉ូឌីស្លាមកកើតនិងរីកដុះដាលដូចជាពេលបច្ចុប្បន្ននេះគឺដោយសារតែមានការឈ្លានពានរបស់អាមេរិកទៅលើអ៊ីរ៉ាក់នៅឆ្នាំ 2003គេនឹងចាំបានថានៅពេលដែលអាមេរិកលើកតបចូលឈ្លានពានអ៊ីរ៉ាក់លោកចនបយូប៊ូស បានប្រកាសថាអ្វីដែលអាមេរិកធ្វើនៅពេលនោះគឺដើម្បីរំដោះប្រជាជនអ៊ីរ៉ាក់ឲ្យចេញផុតពីអំណាចផ្ដាច់ការរបស់សដាមហ៊ូសេនក៏ប៉ុន្តែមកទល់នឹងពេលបច្ចុប្បន្ននេះដើម្បីឆ្នាំក្រោយការឈ្លានពានរបស់អាមេរិកដើម្បីឆ្នាំក្រោយការដួលរលំនៃរបបផ្ដាច់ការសដាមហ៊ូសេនប្រជាជនអ៊ីរ៉ាក់រាប់សិបម៉ឺននាក់នាំគ្នារត់ភៀសខ្លួនទាំងប្រថុយនឹងការស្លាប់ដើម្បីគេចចេញពីបញ្ហាអសន្តិសុខនិងភាពអនាធិបតេយ្យនៅ